ដែលមានមេតិកាដូចតទៅគណៈបកសង្គ្រោះជាតិថាមន្ត្រីណាដែលបោះបង់ស្មារតីសង្គ្រោះជាតិនិងបាត់បង់ប្រជាប្រិយភាពអតីតមហេសីទ្រង់បានរត់ស្នើសុំរបបក្រុងភ្នំពេញស៊ើបអង្កេតការប៉ុនប៉ងធ្វើឃាតករណីគ្រោះថ្នាក់ចរាចរណ៍លើទ្រង់រណរិទ្ធមេធាវីគ្រងដាក់ពាក្យស្នើសុំលោករដ្ឋរដ្ឋមន្ត្រីឲ្យបាននៅក្រៅឃុំនៅសប្តាហ៍ក្រោយមន្ត្រីសង្គមស៊ីវិលអះអាងថាបទល្មើសព្រៃឈើនៅតែមាននៅក្នុងខេត្តរតនគិរីដោយសារតែអាជ្ញាធរទប់ស្កាត់មិនសូវមានប្រសិទ្ធភាពរួមនឹងព័ត៌មានមួយចំនួនទៀតចាក់ជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានពុស្ដាតំណាងរាជគណៈបកសង្គ្រោះជាតិនៅតែប្រកាន់ជំហរថាការដកហូតសិទ្ធិធ្វើនយោបាយពីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដោយរបបលោកហ៊ុនសែននោះគឺជារឿងមិនត្រឹមត្រូវតាំងពីដំបូងទីមកម្ល៉េះដូច្នេះមន្ត្រីគណៈបកប្រឆាំងមិនត្រូវរំភើបនឹងវិសាស្ត្រនកម្មស្បាប់នេះទេប៉ុន្តែត្រូវពង្រឹងសាមគ្គីភាពក្នុងជួរបកកុំឲ្យក្បត់ឆន្ទៈរាជម្ចាស់ឆ្នោតចាស់លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ូចាន់រ័ត្នដែលស្ថិតនៅក្នុងចំណោមមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទាំង118រូបដែលត្រូវបានដកហូតសិទ្ធិនយោបាយចាត់ទុកវិសាស្ត្រនកម្មច្បាប់ថ្មីស្តីពីគណៈបកនយោបាយដែលទើបត្រូវបានអនុម័តដោយរដ្ឋសភាឯកបៈរបស់របបលោកហ៊ុនសែនមិនមែនមានចេតនាដើម្បីរកដំណោះស្រាយផ្សះផ្សាជាទេក៏ប៉ុន្តែមានបង្កប់នៅល្បិចដើម្បីកេងចំណេញពីគណៈបកដៃគូប្រកួតប្រជែងក្នុងឆាកនយោបាយតែប៉ុណ្ណោះថ្លែងនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីរាត្រីថ្ងៃទី14ខែធ្នូលោកអ៊ូចាន់រ័ត្នរិះគន់ការកែច្បាប់ញឹកញាប់ទៅតាមចេតនារបស់អ្នកនយោបាយបកកាន់អំណាចបែបនេះគឺមិនត្រឹមតែធ្វើឲ្យខូចតម្លៃរបស់ច្បាប់ប៉ុណ្ណោះទេប៉ុន្តែវាធ្វើឲ្យប្រទេសកម្ពុជាមិនអាចក្លាយជាប្រទេសដែលមាននីតិរដ្ឋរឹងមាំបាននោះឡើយមិនមែនជាវិសោធនកម្មដើម្បីដំណោះស្រាយនយោបាយទេតែនោះហើយដែលជាបញ្ហាអ្វីក៏ដោយចង់ឲ្យប្រទេសមួយត្រង់ប្រទេសមួយត្រឹមត្រូវចូលតំណដឹកនាំទាំងអស់ទៅត្រង់ហើយត្រឹមត្រូវហើយបើសិនជាយើងនៅទៅប្រើល្បិចទៅវិញមកប្រទេសនឹងនៅទៅប៉ុណ្ណឹងទៅមុខមិនរួចទេបើតាមវិសោធនកម្មថ្មីស្ដីពីច្បាប់នយោបាយត្រង់មាត្រា55ថ្មីស្ទួន1អនុញ្ញាតឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺលោកសខេងនិងនាយករដ្ឋមន្ត្រីគឺលោកហ៊ុនសែនអាចធ្វើសំណើថ្វាយទៅព្រះមហាក្សត្រដើម្បីដកបំរាមសិទ្ធិធ្វើនយោបាយចេញពីមន្ត្រីគណៈបកប្រឆាំងទាំង118រូបជារួមនៅក្នុងពេលតែមួយដោយមិនចាំបាច់មានការស្នើសុំពីមន្ត្រីបកប្រឆាំងទាំងនេះនោះទេក៏ប៉ុន្តែលោកហ៊ុនសែនបានប្រមានរួចជាស្រេចទៅហើយថាលោកតម្រូវឲ្យមន្ត្រីទាំងនោះដាក់ពាក្យស្នើសុំទៅលោកម្នាក់ម្ដងម្នាក់ម្ដងទើបលោកព្រមខ្ញុំត្រៀមនឹងទទួលយកនៅសំណើរបស់សមីជនម្នាក់ម្នាក់មិនមែនតំណាងឲ្យបរិយោបាយណាមួយមកស្នើទេបុគ្គលម្នាក់ម្នាក់ម្នាក់ម្ដងម្នាក់ម្ដងម្នាក់មានបរិយាកាសមួយការប្រមានមិនព្រមរកដំណោះស្រាយនយោបាយរួមដែលតម្រូវឲ្យមន្ត្រីឯកជនម្នាក់ម្នាក់សរសេរលិខិតស្នើសុំម្ដងម្នាក់នេះត្រូវបានអ្នកវិភាគថាលោកហ៊ុនសែនធ្វើដើម្បីបំបែកបំបាក់ផ្ទៃក្នុងគណៈបក្សសង្គ្រោះជាតិព្រោះនៅក្នុងចំណោមមន្ត្រីគណៈបក្សប្រឆាំងទាំង118នាក់នោះមានមន្ត្រីជាច្រើនបានរត់ភៀសខ្លួនទៅប្រទេសលោកសេរីដើម្បីបន្តជីវភាពនយោបាយយ៉ាងសកម្មស្របពេលដែលមន្ត្រីមួយចំនួនទៀតនៅសំងំស្ងៀមនៅក្នុងប្រទេសដោយខ្លាចការធ្វើទុកបុកម្នេញបន្ថែមពីសំណាក់របបលោកហ៊ុនសែនបើតាមអ្វីដែលលោកហ៊ុនសែនចង់បានគឺមន្ត្រីដែលរត់ភៀសខ្លួនទៅក្រៅប្រទេសទាំងនោះមិនត្រឹមតែបន្តបាត់សិទ្ធិធ្វើនយោបាយនៅក្នុងប្រទេសទេប៉ុន្តែប្រឈមមុខទៅនឹងការចាប់ខ្លួនដាក់ពន្ធនាគារឋានទៀតផងបើពួកគាត់វិលត្រឡប់ទៅប្រទេសកម្ពុជាវិញ
ត្រូវចាំអ្នកប្រឆាំងនឹងសាលដីកាតុលាការកំពូលមិនមែនត្រឹមតែអត់បានសិទ្ធិធ្វើនយោបាយឡើងវិញទេគឺត្រូវជាប់គុកថែមទៀតផងនៅក្នុងស្ថានភាពបែបនេះលោកអ៊ូចាន់រ័ត្នថានេះបញ្ជាក់ឲ្យឃើញនៅភាពខ្វះសុឆន្ទៈរបស់អ្នកនយោបាយបកកណ្ដាលអំណាចនៅក្នុងការរកដំណោះស្រាយរួមនេះជាការដាក់សម្ពាធដល់អ្នកនយោបាយបកប្រឆាំងផងដែរលោកអ៊ូចាន់រ័ត្នបន្ថែមថាដើម្បីឲ្យមានដំណោះស្រាយនយោបាយប្រកបដោយសុឆន្ទៈពិតប្រាកដគឺទាល់តែរបបលោកហ៊ុនសែនដាក់បញ្ជីមន្ត្រីបកប្រឆាំងទាំង118នាក់ជាកញ្ចប់នៅក្នុងដំណោះស្រាយរួមមួយជាជាងដាក់សម្ពាធឲ្យមន្ត្រីម្នាក់ៗធ្វើសំណើរៀងៗខ្លួនបែបនេះលោកអ៊ូចាន់រ័ត្នប្រកាសចំហថាលោកនឹងមិនសរសេរលិខិតដើម្បីស្នើសុំសិទ្ធិនយោបាយនេះឡើយព្រោះលោកសំអាងថាសិទ្ធិនេះមិនគួរត្រូវបានគេដកហូតតាំងតាំងពីដំបូងទីមកម្ល៉េះតែទោះជាយ៉ាងនេះក្តីលោកមិនអាចខាត់មន្ត្រីឯទៀតបាននោះទេព្រោះលោកថានេះជាសិទ្ធិសេរីភាពរបស់បុគ្គលរៀងៗខ្លួនក៏ប៉ុន្តែលោកបានប្រមាណថាមន្ត្រីណាក៏ដោយដែលក្បត់ស្មារតីរួមរបស់គណៈបក្សសង្គ្រោះជាតិមន្ត្រីនោះនឹងអស់ប្រជាប្រិយពីឆាកនយោបាយជាក់ជាមិនខានទោះបីជាបានសិតហើយក៏មិនទៅធ្វើនយោបាយនៅកន្លែងណាដែរព្រោះมันមានការគ្រប់គ្រងពីប្រជាប្រិយខ្មែរទេស្មារតីរួមរបស់គណៈបក្សសង្គ្រោះជាតិនោះគឺលោកអ៊ូចាន់រ័ត្នសម្ដៅទៅលើការទៀនទាឲ្យដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាឲ្យមានសេរីភាពពេញលេញឡើងវិញការផ្ដល់នីតិសម្បទាដល់គណៈបក្សសង្គ្រោះជាតិឲ្យបើកដំណើរការឡើងវិញការផ្ដល់នីតិសម្បទាជារួមដល់មន្ត្រីជាន់ខ្ពស់ទាំង118រូបការផ្ដល់នីតិសម្បទាដល់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតទាំងជាង 5,000 នាក់និងរៀបចំឲ្យមានការបោះឆ្នោតជាតិនិងការបោះឆ្នោតប្រសិទ្ធភាពឡើងវិញដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដំណើររាជគណៈបក្សសង្គ្រោះជាតិរូបនេះមិនអស់សង្ឃឹមនៅក្នុងការរកដំណោះស្រាយរួមគ្នារវាងខ្មែរនិងខ្មែរនោះទេខ្ញុំនៅតែជឿលើការដោះស្រាយទោះបីជាសហគមន៍អន្តរជាតិគេជួយអន្តរជាតិប៉ុន្តែគឺជាយ៉ាងណាយើងត្រូវតែងាកមុខរកគ្នាវិញដើម្បីរកដំណោះស្រាយចំណែកឯអ្នកវិភាគវិញយល់ឃើញថាដំណោះស្រាយនយោបាយខ្មែរគឺអាស្រ័យខ្លាំងទៅលើកត្តាសម្ពាធអន្តរជាតិជាពិសេសសហភាពអឺរ៉ុបត្រឹមខែធ្នូនេះរបបលោកហ៊ុនសែននៅសល់ពេលមិនដល់10ខែទៀតទេនៅក្នុងការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទៅតាមលក្ខខណ្ឌរបស់សហភាពអឺរ៉ុបបើមិនដូច្នេះទេរបបនេះនឹងបាត់បង់ការអនុគ្រោះពន្ធដែលជាដង្ហើមសេដ្ឋកិច្ចដ៏សំខាន់មួយសម្រាប់ការអភិវឌ្ឍនៅកម្ពុជាខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋនី Washington ជាព័ត៌មានដាច់ដោយឡែកមួយទៀតត្រង់រណរិទ្ធបានសម្រាកនៅមន្ទីរពេទ្យដើម្បីព្យាបាលរបួសអស់រយៈពេលជាង6ខែមកហើយក្រោយពីរងរបួសធ្ងន់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍នៅខេត្តព្រះសីហនុអញ្ញាធិការរបស់ក្រុងភ្នំពេញបានប្រញាប់ប្រញាល់ចេញមកអះអាងថាគ្រោះថ្នាក់នេះមិនមែនជាការប៉ុនប៉ងធ្វើឃាតទេប៉ុន្តែសំណុំរឿងនេះក៏មិនទាន់បញ្ចប់ការស៊ើបអង្កេតនៅឡើយដែរចលុហេរស្មីរាយការណ៍អំពីរឿងនេះម្ចាស់សត្រីម៉ារីរណរិទ្ធអតីតមហាសេនីយ៍ត្រង់រណរិទ្ធមានបន្ទូលប្រាប់អាស៊ីសេរីថារបបក្រុងភ្នំពេញគួរតែបើកការស៊ើបអង្កេតឲ្យបានពេញលេញចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នេះម្ចាស់ស្ត្រីម៉ារីរណរិទ្ធបើទោះបីជាចាត់ទុកថារឿងនេះគឺជាករណីអ្វីមួយក៏ដោយក៏អាជ្ញាធររបបក្រុងភ្នំពេញត្រូវតែលាតត្បាងជាសាធារណៈខ្ញុំសំដៅទៅគឺជាទីប្រមាណដងហើយដូចជាមិនឃើញរបស់ជាអង្គការហើយគ្រោះថ្នាក់ចរាចរណ៍ក្នុង2ឆ្នាំនិងឆ្នាំទៀតគឺពីរដងដូចជាខ្លាចដែរចា៎កាលពី6ខែកន្លងទៅនេះត្រង់រានរិទ្ធប្រធានគណៈបកហ្វុនស៊ីមប៉ៃបានជួបគ្រោះថ្នាក់ចរាចរណ៍មួយនៅក្នុងគណៈពេលដែលកំពុងធ្វើដំណើរជាមួយនឹងក្រុមគ្រួសារនៅលើកណាត់ផ្លូវខេត្តព្រះសីហនុមកកាន់ទីក្រុងភ្នំពេញគ្រោះថ្នាក់ចរាចរណ៍លើត្រង់រានរិទ្ធកាលពីថ្ងៃទី17ខែមិថុនាចុងក្រោយនេះបានផ្តាច់ជីវិតភរិយារបស់ត្រង់និងអ្នកម្នាក់អុកផាឡាគ្រោះថ្នាក់ចរាចរណ៍ដូចគ្នានេះ
បានកើតមានឡើងលើទ្រង់ចំនួន2លើករួចមកហើយចាប់តាំងពីឆ្នាំ2005មកសមាជិកគណៈបក្វុនីពេចនិងក្រុមគ្រួសារបានទាមទារឲ្យរបបក្រុងភ្នំពេញស៊ើបអង្កេតដោយឯករាជ្យចំពោះឧបរិវៈហេតុដែលបានកើតមានឡើងលើទ្រង់រាណរដ្ឋអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំឈឿនបានបញ្ជាក់ថាអាជ្ញាធរមិនទាន់បិទការស៊ើបអង្កេតរបស់ខ្លួននៅឡើយបើទោះបីជាករណីនេះនៅបើកចំហក៏ដោយក៏អ្នកនាំពាក្យរូបនេះបានសន្និដ្ឋានថាមិនមែនជាករណីប៉ុនប៉ងធ្វើឃាតត្រង់រាណរដ្ឋទេជាអាមាទៅអត់ទាន់ឃើញហេតុផលណាថាប៉ុនប៉ងស្គីទេនេះវាខុសតើចរាចរណ៍តែមិនមានការវិវមិនថាប៉ុនប៉ងស្គីទេអានឹងចូលមានសមត្ថភាពជាសកម្មស្វាយជីវិតតែអត់ទាន់ឃើញមានលីអីពាក់ព័ន្ធនៅថាមានការប៉ុនប៉ងធ្វើឃាតទេបាទត្រង់រាណរដ្ឋប្រធានគណៈបក្វហ្វុនីពេចកំពុងសម្រាប់ព្យាបាលរបួសនៅក្នុងទីក្រុងបាងកកក្រោយពីជួបគ្រោះថ្នាក់ចរាចរណ៍កាលពី6ខែមុនព្រះមច្ឆាក្សត្រីម៉ារីរ៉ាណរិតបានបញ្ជាក់ថាត្រង់រ៉ាណរិតបានបាក់ឆ្អឹងជំនីចំនួន10កន្លែងក្រោយពីជួបគ្រោះថ្នាក់ចរាចរណ៍នៅក្នុងខេត្តព្រះសីហនុព្រះមច្ឆាក្សត្រីបានបញ្ជាក់ថានៅខែមករាឆ្នាំក្រោយនេះត្រង់នឹងចូលមន្ទីរពេទ្យវះកាត់ជំងឺថ្មីមួយទៀតគឺជំងឺដុះសាច់នៅក្នុងដុំពោះវៀនខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាព័ត៌មានតកតងនឹងសកម្មជនសិទ្ធិការងារវិញម្ដងសមាគមការពារសិទ្ធិមនុស្សអាត់ហុកបានសម្ដែងផ្ដល់មេធាវីការពារក្តីឲ្យសកម្មជនលោករដ្ឋមនីតាមការស្នើសុំរបស់ក្រុមគ្រួសារលោកមេធាវីអះអាងថានឹងចូលជួបលោករដ្ឋមនីនៅក្នុងពេលឆាប់ឆាប់ដើម្បីបានទទួលសិទ្ធិការពារក្តីនេះដោយពេញលេញគណៈគ្រួសាររបស់លោកគ្រូនឹងគៀងកោសកម្មជនដីធ្លីនិងសហគមន៍មួយចំនួនដើម្បីតស៊ូមតិឲ្យមានការដោះលែងរូបលោកចាលោកថនថារ៉ូរាយការណ៍អំពីរឿងនេះមេធាវីសមាគមអាត់ហុកលោកសំទឹកសៃហាថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី14ធ្នូថារឿងសំខាន់ដែលលោកគ្រូធ្វើក្រោយពេលទទួលបានសិទ្ធិជាមេធាវីការពារក្តីនោះគឺការដាក់ពាក្យស្នើសុំឲ្យលោករដ្ឋមនីបាននៅក្រៅឃុំមុននឹងគិតគូរទៅលើនីតិវិធីផ្សេងទៀតលោកថ្លែងថាលោកមិនទាន់អាចបកស្រាយបានយ៉ាងណានៅឡើយទេជុំវិញរឿងនេះព្រោះលោកមិនទាន់បានសិក្សាករណីនេះឲ្យលម្អិតនៅឡើយក៏ប៉ុន្តែមេធាវីរូបនេះបញ្ជាក់យោបល់ថាប្រសិនបើមុនពេលថតភាពយន្តឯកសារនេះមានការព្រមព្រៀងពីតួអង្គក្នុងសាច់រឿងនិងមានការអនុញ្ញាតឲ្យថតពីស្ថាប័នពាក់ព័ន្ធនោះការចោទប្រកាន់លោករដ្ឋមនីគឺជារឿងមិនសមហេតុផលឡើយលោកស្នើសុំឲ្យតុលាការដោះលែងលោករដ្ឋមនីឲ្យនៅក្រៅឃុំព្រោះលោកយល់ថាសកម្មជនសិទ្ធិការងាររូបនេះមិនមានបំណងបំផ្លាញកិត្តិយសជាតិដោយការចោទប្រកាន់នោះឡើយគាត់អាចធ្វើដោយគ្មានការអនុញ្ញាតទេហើយខ្ញុំក៏បានជួបជាមួយក្រុមគូសាស្ត្រដែរឃើញមានលិខិតអនុញ្ញាតពីក្រសួងហើយក៏ដូចជាពីស្ថាប័នពាក់ព័ន្ធមួយចំនួនដែរទៅទៅនឹងឲ្យគាត់ផ្លាត់ដែរហើយក៏ទាំងការតបាយខ្ញុំគិតថាបើមិនដែរការតបាយវាប៉ះពាល់ឬអីចឹងអញ្ចឹងជួងពលមាននៃក្រសួងទាំងបីនោះក៏អាចធ្វើការបတ်ការតបផ្សាយទៅតាមប្រព័ន្ធ YouTube ឬបានទៅទៅនឹងបတ်នេះយងឲ្យមានការរើអើខ្ញុំគិតថាវាជាមែនព្រោះនេះគាត់ជាការអប់រំក្រសួងចាំងពីទឹកធៀបនៃជីវិតអ្នកដែលក៏ត្រូវបានជួងដូរក៏អ្នកដែលក៏ស្ក្លាយទៅជាអ្នកដែលមានរាល់សេវាផ្សេងផ្សេងក្នុងប្រទេសកម្ពុជានោះចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញលោកសេងរិទ្ធីបានចេញដីកាឃុំខ្លួនលោករដ្ឋរតមនីកាលពីថ្ងៃទី13ធ្នូក្រោយពីបញ្ចប់ការសាកសួរផ្ទាល់មាត់គ្រាដែលលោករដ្ឋមនីមិនទាន់មានមេធាវីនៅឡើយប្រធានសហព័ន្ធសហជីពកម្មករសំណង់កម្ពុជារុងនេះត្រូវបានចាប់ប្រកាន់ពីបទញុះញង់ឲ្យមានការរើសអើងតាមលេខត្រា496នៃក្រមព្រហ្មទណ្ឌអាជ្ញាធររបស់ក្រុងភ្នំពេញបានចោទលោករដ្ឋមនីថាបានផលិតវីដេអូបែបប្រឌិតប៉ះពាល់ដល់កិត្តិយសស្ត្រីខ្មែរនិងបំផ្លាញកេរ្តិ៍ឈ្មោះកម្ពុជាភាពយន្តឯកសារនោះមានចំណងជើងថាម្ដាយខ្ញុំលោកខ្ញុំបង្ហាញពីស្ត្រីវ័យក្មេង3នាក់
ត្រូវបានលោកអោយបំរើផ្លូវភេទដើម្បីដោះស្រាយជីវភាពគ្រួសារលោករដ្ឋមន្ត្រីបានជួយផលិតវីដេអូនេះឲ្យសារព័ត៌មាន RT ឬ Russia Today របស់រុស្ស៊ីភរិយារបស់លោករដ្ឋមន្ត្រីអ្នកស្រីឡុងគឹមហៀងថ្លែងប្រាប់អាស៊ីសេរីទាំងសម្លេងយំខ្សឹកខ្សួលថាអ្នកស្រីរត់ចិត្តជាខ្លាំងក្រោយពេលឃើញស្វាមីជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរអ្នកស្រីអះអាងថាស្វាមីរបស់អ្នកស្រីត្រូវបានគេកោតសក់និងឲ្យស្លៀកសម្លៀកបំពាក់អ្នកទោសហើយគាត់មានស្មារតីភ័យតក់ស្លុតនិងមិននិយាយអ្វីបានច្រើនឡើយខ្ញុំទៅជួបប្តីខ្ញុំហើយថ្ងៃមិញបងប្អូនអើយប្តីខ្ញុំអត់ចឹងទេប្រៃព្រោះឡោះហើយគាត់ទៅជាភ័យទៅជាខ្លាចគាត់ទៅជាតក់ស្លុតហើយគេកោតតងោលក្បាលប្តីខ្ញុំគេឲ្យប្តីខ្ញុំស្លៀកពាក់អ្នកទោសហើយប្តីខ្ញុំភ្លេចភ្លាំងស្ដាប់ខ្ញុំនិយាយអត់ទៅបានគាត់ដូចជាអត់ទៅស្ដាប់ខ្ញុំមិនដឹងគាត់មានរឿងអីគាត់ចេះតែខ្លាចខ្លាចចេះចង់រត់ចូលទៅក្នុងវិញតែដល់ខ្ញុំជាយមសួរថាតើគេមានវាយដំមកទេធ្វើបាបមកទេគាត់ឆ្លើយថាអត់មានទេហើយមួយទៀតគាត់បានរៀបរាប់ថាគាត់បានធ្វើការរបស់គាត់ហើយវីដេអូដែលបានផ្សាយទៅខ្សែភាពយន្តដែលបានផ្សាយទៅគឺបង្ហាញអំពីបញ្ហាដែលកើតមានឡើងនៅកម្ពុជាអ្វីដែលត្រូវបន្តគឺអ្នកពាក់ព័ន្ធទាំងអស់រួមទាំងរដ្ឋាភិបាលកម្ពុជាដោះស្រាយបញ្ហាហ្នឹងទៅគាត់បានធ្វើការងារគាត់តែគ្រប់គ្នាគួរតែធ្វើការងាររបស់ខ្លួនតាមទូនីតិដែលទៅនេះជាអ្វីដែលគាត់និយាយចំណាត់ការផ្លូវច្បាប់របស់អាជ្ញាធររបស់ក្រុងភ្នំពេញលើលោករដ្ឋរដ្ឋមន្ត្រីនេះបានរងការកោតទោសពីក្រុមអ្នកការពារសិទ្ធិមនុស្សជាតិនិងអន្តរជាតិថាជារឿងមិនត្រឹមត្រូវនិងមិនសមហេតុផលក្រុមអ្នកការពារសិទ្ធិមនុស្សយល់ថាចំណាត់ការនេះធ្វើឡើងដោយសារអាជ្ញាធររបស់កងភ្នំពេញមានភាពអាម៉ាស់ដោយសារភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំបានលាតត្រដាងអំពីអំពើជួញដូរផ្លូវភេទលើកុមារដែលរបស់កងភ្នំពេញអាចសមត្ថភាពក្នុងការទប់ស្កាត់និងដោះស្រាយឲ្យមានប្រសិទ្ធភាពពួកគេជំរុញឲ្យរបបនេះទម្លាក់ចោលបទចោលប្រកាន់ប្រឆាំងលោករដ្ឋមន្ត្រីនិងដោះលែងរូបលោកឲ្យមានសេរីភាពវិញចំណែកអ្នកស្រីឡុងគឹមហៀងវិញអះអាងថាអ្នកស្រីនឹងធ្វើសកម្មភាពតស៊ូមតិគ្រប់បែបយ៉ាងដើម្បីឲ្យមានការដោះលែងស្វាមីមកវិញព្រោះអ្នកស្រីជឿជាក់ថាស្វាមីអ្នកស្រីគ្មានកំហុសអ្វីឡើយនៅក្នុងរឿងនេះខ្ញុំបាទថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington លោកនេះកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតាមមូលហេតុអ្វីបានជាស្ត្រីខ្មែរបន្តចាញ់បោកមីខ្ចោបោកយកទៅឲ្យរៀបការជាមួយនឹងបរិសុទ្ធជនជាតិចិនសំលូននាងរងចាំស្ដាប់ស្ដីរាយការណ៍នេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះសូមអរគុណចៅលោកនាងជាទីមេត្រីចាប់ពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីវិញម្ដងតំណាងអัยការអមស្ដារដំបងរាជធានីភ្នំពេញបានសម្រេចទម្លាក់ចោលការចោតប្រក័នរបស់ម្ចាស់ក្រុមហ៊ុនផានីមិចដែលចោតប្រជាពលរដ្ឋមានចំនួនដីធ្លី3នាក់ថាបានបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃសង្គមស៊ីវិលស្វាគមន៍ចំណាត់ការតុលាការក្នុងការទម្លាក់ចោលបាក់ចោតលើប្រជាពលរដ្ឋមានចំនួនដីធ្លីនិងទាមទារឲ្យបញ្ឈប់ការប្រើប្រាស់ប្រព័ន្ធតុលាការមកគៀបសង្កត់លើប្រជាពលរដ្ឋរងគ្រោះដីធ្លីតទៅទៀតចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍អំពីរឿងនេះបរដ្ឋសកុមបរិកេឡាដែលរងបណ្ដឹងម្នាក់គឺអ្នកស្រីភុកសុផិនឲ្យដឹងថាតំណាងអัยការនៅរុស្ស៊ីថ្ងៃទី14ខែធ្នូនេះបានបញ្ចប់សំណុំរឿងក្តីបាត់ចោតរបស់អគ្គនាយិកាក្រុមហ៊ុនផានអ៊ីម៉ិចគឺអ្នកស្រីស៊ុយសុផានលើបរដ្ឋទាំង3នាក់នោះហើយចោតប្រកាន់អ៊ីចឹងគាត់ចូលឡើងទៅមិនថាខ្ញុំខ្លួនចំពោះអីវាចោតប្រកាន់ខ្ញុំអ៊ីចឹងគឺយើងក៏តែជំនះការចោតប្រកាន់របស់ខ្ញុំអ៊ីចឹងគឺថាការគឺពិសេសជំនះការចោតប្រកាន់អ៊ីចឹងហើយចោតប្រកាន់អ៊ីចឹងបរដ្ឋមានចំនួនដីធ្លី3នាក់នោះគឺមានអ្នកស្រីភុកសុផិននៅសហគមន៍បរិយកលានិងអ្នកស្រីសៀនារ៉េតព្រមទាំងកញ្ញាអឹមត្រីទូចនៅសហគមន៍អតីតបង្កក់ត្រូវបានក្រុមហ៊ុនផានអ៊ីម៉ិចបណ្ដឹងទៅតុលាការចោទប្រកាន់ថាបានគំរាមកំហែងដល់មានបញ្ជាឲ្យបំពេញលក្ខណៈអ្វីមួយនិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃ
การปฏิทินมวยไทยปฏิกาสกรรมจนได้คลี่ตั้งใบเนี่ยนู้ทลอบบ้านโจครูนตามรายการก็มาดองโดยท้ายปันใต้บ้านสำรัดเลิกเปิลสัตนาการและสัตว์ตำเนียนตำนาปีเมตวีกาปีจองจาวตั้งกติบาลโจครูนดึกตีมวยในไทยตีมวยไทยปฏิการวมหมัดบ้าแปะกันดาไทยทุนนี้กรมสกรรมจนได้คลี่จังรู้อาอังท้ามันตอนบ้านเติร์ตต่อมามาดองเตี้ยในผู้มักรื้อเนี่ยใจซุยสะพานและคันตัวกกเตะแต่สัตว์ตะจวบวุ้ลแต่ส้มกัดอันตรากุ้มและตามสถาบันรถนังนู้หมกผุ่มมะกรือไม่ดังน้อมระบบกองผุ่มไปหลบหนแสนในกระใบวิมีนไอกรีดก็เป็นแต่การดักยัดในการนู้คือมันบ้านสำหรับร้ายแต่ซาแต่สมัติเกตจำรอจับคล้วนดำนางเนี่ยต่อว่าดักล้านยกเตอร์สลักขั้นโดนปิงให้ปุกกอดกับบ้านบางใบตื่นได้แต่ต่อว่าเต็มที่บ้านแรงดำนางประวัตินู้สลักขั้นโดนปิงวิ่งมุนเป็ดและสถาบันตลาดก้าก็หายดำนางประรัดมาแน่คือนักเรียนพกสุพันก็ทลอบตรบ้านมันตรีกระทรวงมหาดไทยเจนเด็กกาก็อาชูคล้วนลำใบประมีนมัดดองรุตตาหายยานักเรียนพกสุพันดังทาดำนางไอจักก้าออมสลาดำบุ้งรีจัตินีพรมปิ้งมันบานปลาสำได้สำลักกุมเรียมประรัดดำเนินจมดวนได้ทีโดยเชื่อมันตรีกระทรวงมหาดไทยได้ทลอบเจนเด็กกาก็หายนักเรียนจะสะสัวปีกาต่อว่านมุกภูมิกรึรบว่าเนี่ยไตรซุยสะพานเตตุชียังงากับดาวอีกรมปรัตมีจำนวนได้คลี่ดังทาปุกเกนเนื้อตะบันตอกาเตรียมเตียดได้นั่งเติร์ตต่อว่าเนื้อมุกภูมิกรึรบันไตรซุยสะพานดอกดายลุตราแต่ตัวบันได้หรือก็ดำนอสไรสำรมในคล้ายติดใบไทยมากราชน้ำปีปอนดับประมวลคำมกคือจีคู่ประปีชน้ำในกาชุกกำติดพระเจ้าปุกวัดเนื้อบริกลาจากประสาทกุมารกันล้านทานหนึ่งจองกร้องจมูกสักกุมดับไตหายเจนต่อวาเตียดในขนมออกกาในคุบบันดังผูกวัดเจนปีดบ่อนนูอาศิสไรมันอาจสมกาชลายต่อไปทางดาวบันดังหนึ่งชี้อาแกะนิยิกากรมพ้นผ่านอิมเมจและไรซุยสะพานบานเตะจุ่มวิ่งตำนางอาจก้าตำแหลกเจ้าบัดเจ้าบันดังระบาดเนี่ยไรในไทยจะดับบุญแค่ธนูนีจากเนี่ยคลอมเมอร์สับมนุษย์ในสมาคมอาทอกลงยี่สกสามสังเกตเคยถ่านี่คือจิลตีมุ้ยได้มันตรีสถาบันตลากาบันปลาชันเตียนสักตำใบบินชัยท้าปรดขมิ้นกำหงตุชิอย่างนั้นลงยี่สกสามเลือกหลังท้าเชือกโกกาจับบักกาเจ้าเจ้าดูกกาเจ้าปรดขมิ้นกำหงดำใบแต่จังชเนหรือก็จังกุมเรียมกำไฮแบบนี้ปรดรองกลุ่มมีนสับดังบ่อวิ่งปลุกปลาดามันดังมันเพื่อปรับรงครูขาดบังเปลเปลี่ยคอยกตยุบตัวคล้วนหนังกรมขู่สาทางตลาดแก้มีตาคู่แต่ชอบฝึกการจับประกันปิจิปรัดแต่รองครูในอาจุริทวะโดยเชี่ยการในบังกะไอหนึ่งบริเกล้ามาสันเจียขมิ้นกรมหุ่นกบกวนมันแต่กอบ้าได้ให้เบอร์สันเจียมันแต่ย่อได้กวนมันแต่ปากกวนพันกวนกบกวนมันแต่รอเรื่องแต่ต่างหายแต่เตรียมเตี้ยได้หันยมโยมือได้คืนจังอะสังคมสิเวอร์นักประวัติศาสตร์ก้มบริกลาเนี่ยใส่ผูกสุพันตัวตู้เอาสถาบันรถหนึ่งผิดกีกรมหุ่นพันเอ็มเม็ดดอสไรบังจับจำนวนเรื่องระบบปกวัดเนื้อมุนคู่ประปีชน้ำในกาชูกำติดแต่ระบบปกวัดเนื้อไทยติดใบแขมกราชน้ำปีป้อนดับประบุนยานใส่ผูกสุพันอาอังทากรมปกวัดเนื้อซาลตาดับใบครูซาปนโนดูชนะบ้านาโทเมียนชันเตะกันในนี้กู้นักดอสไรบังจับบ้านดังเงยสูลจานิ่งเข้มมาสุดเทียนนี้อาซีสไรไปรอบตะเทียนนี้วอชิงตัน
ចលនានេះស្ដាប់ជាទីមេត្រីគណៈកម្មការចម្រុះនៃនាយកដ្ឋានកុយនិងរដ្ឋកោកម្ពុជាបានរកឃើញភ្លុកដំរីជាង 1,000 ដុំដែលមានទម្ងន់ប្រមាណ3តោនខណៈក្រុមគណៈកម្មការចម្រុះបានចុះឆែកឆេរកុងតឺន័រមួយកន្លែងដែលត្រូវបានគេទុកចោលជាយូរមកហើយនោះជុំវិញការរកឃើញនេះសមត្ថកិច្ចរបស់នាយកដ្ឋានកុយនិងរដ្ឋកោមិនទាន់អាចបញ្ជាក់បានលម្អិតពីប្រភពដែលនាំចូលភ្លុកដំរីទាំងនោះនៅឡើយទេបច្ចុប្បន្នសម្លេងប្រជាធិបតេយ្យ VOD បានស្រង់សម្ដីរបស់អគ្គនាយកនៃអគ្គនាយកដ្ឋានកុយរដ្ឋកោកម្ពុជាលោកគុនញឹមបានថ្លែងថាភ្លុកដំរីជាង3តោននោះត្រូវបានម្ចាស់ឬអ្នករត់គេចពន្ធទុកចោលជាយូរមកហើយលោកយល់ថាម្ចាស់ទំនិញអ្នករត់គេចពន្ធនោះអាចនឹងដឹងខ្លួនជាមុនថាសមត្ថកិច្ចនឹងមានវិធានការទប់ទុកទំនិញទាំងនោះចោលមិនមានការទៀមទាចាត់ទោះជាយ៉ាងណាលោកគុនញឹមបញ្ជាក់បន្ថែមថានឹងបញ្ជូនសំណុំរឿងនេះទៅតុលាការបន្ទាប់ពីក្រុមការងាររបស់លោកបានបញ្ចប់ការធ្វើរបាយការណ៍លម្អិតជុំវិញការប្រមូលបានភ្លុកដំរីនេះលោកនៅកញ្ញាអ្នកស្ដាប់ពីទីមេត្រីក្រៅពីការទស្សនាតាម YouTube និង Facebook វិទ្យុអាស៊ីស្រីក៏ផ្សាយតាមប្រព័ន្ធរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ និង 9390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ ហើយពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ និង 15155 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រ សូមអរគុណ ជាកម្មកររោងចក្រជូខេមជាង 1,000 នាក់បានស្ទុះការតវ៉ាបិទផ្លូវ 2004 នៅខណ្ឌសែនសុខក្រុងភ្នំពេញដោយទាមទារឲ្យថៃកែផ្ដល់ប្រាក់អតីតភាពនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗដល់កម្មករការចេញតវ៉ារបស់កម្មករកម្មការនីរោងចក្រកាលពីថ្ងៃទី14ខែធ្នូនេះព្រោះតែភាគីកម្មករនិងថៃកែរោងចក្រចរចាមិនត្រូវរើគ្នាដោយភាគីថៃកែផ្ដល់ប្រាក់សំណងតិចតួចដល់កម្មករដែលមិនអាចទទួលយកបានបាតុកម្មតវ៉ារបស់ក្រុមកម្មករដោយសារតែថៃកែរោងចក្របដូរទៅបើករោងចក្រនៅទីតាំងថ្មីក្នុងខណ្ឌព្រៃភ្នៅក៏ប៉ុន្តែក្រុមកម្មករមិនព្រមទៅធ្វើការនៅទីតាំងថ្មីនោះទេនឹងបានទាមទារឲ្យថៃកែផ្ដល់ប្រាក់បំណាច់ដល់ពួកគេហើយក្រុមហ៊ុននឹងគិតគូរថាទៅទូទាំងលើកទឹកចិត្តដល់កម្មករមួយឆ្នាំប្រមាណឲ្យទឹកអស់ដោយរោងចក្រទេដល់ទីហើយទឹកអស់ហើយទៅរោងចក្រថ្មីចាស់រោងចក្រនេះគេសុំទូទីតាំងពួកខ្ញុំណែចាំពួកខាងអាការរោងចក្រគេពជាពេល16ខែកម្មករម្នាក់ប្រាប់ថាក្រុមកម្មករទាមទារប្រាក់អតីតភាពការងារមួយឆ្នាំ300ដុល្លារប៉ុន្តែថៃកែផ្ដល់ឲ្យតែ80ដុល្លារប៉ុណ្ណោះលោកស្រីបន្តថាថៃកែថែមទាំងព្រមានថាបើកម្មករទាមទារប្រាក់អតីតភាពការងារគឺត្រូវតែដាក់ពាក្យលាឈប់ជាមុនសិនតែក្រោយក្រោយ80ដុល្លារហើយឲ្យកម្មករដាក់ច្បាប់លាលែងទៀតទាំងឲ្យមិនមែនកម្មតកែយកទឹកចិត្តជូនទេឲ្យកម្មករដាក់ច្បាប់លាលែងទៀតមកនឹងកម្មករលាលែងតាំងទៅខ្លួនឯងក្រុមកម្មករក៏បានទីមទីឲ្យថៃកែរោងចក្រជូខេមក្រុមច្បាប់ការងាររបស់កម្ពុជាដោយបែងចែកឲ្យដាច់ពីគ្នាពីការផ្ដល់ប្រាក់សំណងករណីរោងចក្របដូរទីតាំងនិងករណីកម្មករលាឈប់ពីការងារពួកគេលើកឡើងថាការឲ្យពួកគេដាក់ពាក្យលាឈប់ទើបអាចបើកប្រាក់អតីតភាពការងារនោះគឺធ្វើឲ្យកម្មករខាតបង់ប្រយោជន៍ក្រុមកម្មករអះអាងថាពួកគេមិនអាចផ្លាស់ប្ដូរទៅធ្វើការនៅទីតាំងថ្មីបានទេព្រោះឆ្ងាយពីកន្លែងក្រុមគ្រួសារនិងឆ្ងាយពីសាលារៀនរបស់កូនពួកគេទៀតផងអាស៊ីសេរីមិនទាន់អាចរកប្រភពតាក់ទងភិក្ខីថៃកែរោងចក្រជូខេមនិងតំណាងសហជីពនៃរោងចក្រនេះដើម្បីសុំការបំភ្លឺជុំវិញការទាមទាររបស់កម្មករ
ៅថ្ងៃទី14ខែធ្នូនេះបាននៅឡើយទេចំណែកអ្នកនាំពាក្យក្រសួងកាងារលោកហេងសួរក៏មិនអាចសុំការបំភ្លឺបានដែរចំណែកប្រធានសហភាពសហជីពកម្ពុជាលោករងឈុនឲ្យអាស៊ីសេរីដឹងថាផ្អែកតាមច្បាប់កាងារបើរោងចក្រផ្លាស់ប្ដូរទីតាំងថ្មីហើយកម្មករមិនព្រមទៅធ្វើការងារនៅទីតាំងថ្មីនោះតើការរោងចក្រត្រូវផ្ដល់អតីតភាពការងារនិងប្រាក់ខែចុងក្រោយដល់កម្មករលោករងឈុនស្នើទៅភាគីពាក់ព័ន្ធឲ្យស្វែងរកដំណោះស្រាយសមរម្យដល់ភាគីកម្មករចំពោះករណីនេះហើយនៅអប្រាក់បន្តមិនសមអីនឹងវាអាស្រ័យទៅលើការចរចាគ្នាហើយបើសិនតែនឹងយល់ជួចឲ្យដល់80អានឹងវាបាត់បានគ្រប់ទៅនឹងប្រាក់ខែខាងចុងក្រោយគាត់ថោះនឹងបាទបើជុំវិញបញ្ហាទាំងអស់ហ្នឹងក៏សួរមន្ត្រីក៏សួរគ្នាទៅយកចិត្តទុកដាក់ហើយនឹងស្វែងរកដំណោះស្រាយជូនបងប្អូនកម្មករកម្មការនៅរោងចក្រផ្លូវ2004ហ្នឹងបាទគណៈដែលក្រុមកម្មករកំពុងបិទផ្លូវអធិការខណ្ឌសែនសុខបានស្នើឲ្យកម្មករទៅឈរទៀនទានៅម្ខាងផ្លូវហើយក្រុមកម្មករក៏យល់ព្រមតាមសំណើដោយបើកផ្លូវលេខ2004ឲ្យពលរដ្ឋអាចធ្វើដំណើរឆ្លងកាត់ផ្លូវនេះបានក្រុមកម្មករប្រមាណថាពួកគេនឹងធ្វើការទៀនទាជារៀងរាល់ថ្ងៃលុះណាតែភិក្ខីថកែរោងចក្រយល់ព្រមផ្តល់ប្រាក់សំណងសមរម្យទៅពួកគេបញ្ឈប់ការទៀនទានេះជាព័ត៌មានពីខេត្តកណ្ដាលឯណោះឲ្យដឹងថាសិស្សថ្នាក់ទី10នៃវិទ្យាល័យកោះធំនៅស្រុកកោះធំជិត30នាក់បានដួលសន្លប់បន្តគ្នាកាលពីព្រឹកថ្ងៃទី14ខែធ្នូអភិបាលស្រុកកោះធំលោកឯកមុខប្រាប់សារព័ត៌មានក្នុងស្រុកថាសិស្សដែលដួលសន្លប់ចំនួន28នាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗទោះជាយ៉ាងណាអាជ្ញាធរនៅមិនទាន់ដឹងពីមូលហេតុពិតប្រាកដនៃការដួលសន្លប់តគ្នានោះនៅឡើយទេដោយអះអាងថាសមត្ថកិច្ចកំពុងស្រាវជ្រាវជាគ្រូបង្រៀននៅវិទ្យាល័យកោះធំម្នាក់លោកម៉ាន់ឃីប្រាប់អាស៊ីសេរីថាតាមការឲ្យដឹងពីនាយករងម្នាក់មានសិស្សថ្នាក់ទី10ចំនួន27នាក់បានដួលសន្លប់ដោយមិនដឹងពីមូលហេតុក្រោយពេលដែលវិទ្យាល័យកោះធំបានរៀបចំពិធីសូត្រមន្តប្រោះព្រំទឹកមន្តជាមួយនឹងអភិបាលស្រុកកោះធំរួចចាលោកគ្រូម៉ាន់ឃីថាកន្លងមកសិស្សនៅវិទ្យាល័យកោះធំឧស្សាហ៍កើតមានករណីដួលសន្លប់ណាស់ប៉ុន្តែមិនច្រើនទេគឺសន្លប់ម្ដងម្នាក់ឬក៏ពីរនាក់បើសិស្សតែសិស្សខ្លះខិតខំរៀនខ្លាំងពេកនិងសិស្សខ្លះទៀតស្លេកស្លាំងប៉ុន្តែទោះជាយ៉ាងណាលោកគ្រូម៉ាន់ឃីអះអាងថាលោកបានសំណូមពរផ្ទាល់មាត់រួចហើយដើម្បីបើកកិច្ចប្រជុំហាមឃាត់ឈប់ឲ្យលក់ចំណីអាហារផ្ដេសផ្ដាសដោយគ្មានគុណភាពនៅក្នុងសាលាតទៅទៀតចំណែកឯខេត្តឧត្តរមានជ័យមន្ត្រីអង្គការសង្គមស៊ីវិលព្រួយបារម្ភថាព្រៃឈើដែលនៅសេសសល់នៅក្នុងខេត្តនេះប្រឈមនឹងវិនិច្ឆ័យហើយនៅក្នុងពេលឆាប់ៗប្រសិនបើអាជ្ញាធរមិនទប់ស្កាត់ឲ្យមានប្រសិទ្ធភាពទីនោះការលើកឡើងនេះដោយសតិជនខលខូចនៅតែបន្តលួចកាប់ឈើនៅក្នុងបណ្ដាអភិរិយដើម្បីយកឈើទៅធ្វើអាជីវកម្មនិងទុនព្រៀនព្រៃដើម្បីយកដីធ្វើកម្មសិទ្ធិកើតមាននៅគ្រប់ទីកន្លែងនៅឡើយចលុវ៉ែនសុមេតរីកាអំពីរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តឧត្តរមានជ័យលោកស្រីណារ៉េនឲ្យអាស៊ីស្រីដឹងនៅថ្ងៃទី14ធ្នូថាសប្តាហ៍ថ្ងៃអាជ្ញាធរពាក់ព័ន្ធបានចាត់វិធានការទៅលើជនប្រព្រឹត្តខ្លះដែរប៉ុន្តែហាក់ធ្វើបែបគោះទឹកបង្អើលត្រីហើយមិនសូវមានប្រសិទ្ធភាពនោះទេព្រោះជនល្មើសនៅតែបន្តធ្វើសកម្មភាពបានដដែលមន្ត្រីសង្គមស៊ីវិលរូបនេះបន្តថែមទៀតថាប្រៃឈើតាមសហគមន៍នានានៅក្នុងខេត្តនេះត្រូវបានជនល្មើសលួចកាប់ឈើយកទៅធ្វើអាជីវកម្មកើតមានគ្រប់ទីកន្លែងហើយมันមានការថមថយនោះទេដូចជាប្រៃសហគមន៍សង់រុក្ខវ័នជាដើមដែលជនខលខូចតែងតែលួចកាប់ឈើជាប្រចាំ
ព្រោះសហគមន៍មួយចំនួនគាត់បានរលបាតទៅពេលថ្ងៃពេលអីទៅពេលយប់ពេលអីមានសហគមន៍ណាគាត់អាចទៅបានអាហ្នឹងតែជាបញ្ហាមួយដែលវាកាត់ផ្លាញលួចបន្តបន្តអញ្ចឹងក៏យើងគិតថារត់តាំងពីឈ្មោះតាំងពីសកម្មតទៅទុកការអបដមឺហ្នឹងអាសកម្មណាមានច្បាប់សកម្មណាអត់មានច្បាប់ទៅថារឹងតាំងអាណេះខាងមែនតើនៅបីកាត់បន្ថយអាការព្រៃបាញ់ព្រៃដែលនៅសេសសល់ចុងក្រោយហ្នឹងណាហើយបើយើងនៅតែបដាយបដោយអាសកម្មនិងអាការរោស៊ីហ្នឹងមើលមើលតិចតិចតិចមែនប៉ុន្តែអាចតិចតិចរាល់ថ្ងៃទៅវាជា YouTube ក៏អស់ចំណែកព្រះមេគុណខេត្តដរមានជ័យព្រះដាច់គុណប៊ុនសលួតមានធរណីការថាព្រៃឈើហិនហោចដោយសារកន្លងមកខ្វះការសហការពីអាជ្ញាធរក្នុងមូលដ្ឋានហើយសប្តាហ៍ថ្ងៃព្រៃខ្លះមានតែប្រសង់និងមន្ត្រីអង្គការសង្គមស៊ីវិលជាអ្នកការពីព្រៃឈើហើយម្យ៉ាងទៀតជាទូទៅអាជ្ញាធរច្រើនតែទៅយាយីដល់អ្នកការពីព្រៃឈើដូចជាយកអន្ទាក់ទៅដាក់ពាំងផ្លូវមិនឲ្យពួកគាត់ចូលទៅដល់ទីតាំងដែលជនប្រព្រឹត្តធ្វើសកម្មភាពជាដើមប្រធានមន្ទីរបរិស្ថានខេត្តឧត្តរមានជ័យលោកភួងលីណាអះអាងប្រាប់អាស៊ីសេរីថាបទល្មើសព្រៃឈើនៅក្នុងដែនអភិរក្សព្រៃសង្រុកខវ័នមួយរយៈចុងក្រោយនេះបានថយចុះច្រើនបើធៀបនឹងឆ្នាំកន្លងទៅដោយសារមានប្រសង់មន្ត្រីអង្គការសង្គមស៊ីវិលនិងអាជ្ញាធរពាក់ព័ន្ធសហការគ្នាទប់ស្កាត់បានល្អធ្វើឲ្យជនខិលខូចមានការខ្លាចរអាមិនហ៊ានចូលទៅទន្ទ្រានព្រៃដោយពេលមុនលោកភួងលីណាអះអាងទៀតថាសប្តាហ៍ថ្ងៃអ្នកដែលទន្ទ្រានព្រៃយកដីធ្វើជាកម្មសិទ្ធិមិនមានទេគឺមានតែបទល្មើសអ្នកលួចកាប់ឈើប្រណិតយកទៅលក់ឲ្យឈ្មួញកើតមានតែទួចតែវិញការលបលួចពីជុកបាទហ្នឹងយើងតែមានការពិបាកតិចផ្នែកសង្ឃរវ័នប៉ុន្តែខាងរតនរុខាស្ថានភាពវិភាពនឹងពីមុនវាមានការថយប៉ុន្តែគាត់ថាវាអត់បានថយដូចសង្ឃរវ័នឡើយទេការគ្រប់គ្រងណាមូលហេតុទី1ដោយសារតែកម្លាំងរបស់យើងហ្នឹងទាំងអស់គ្នានឹងអត់ស្វ័នគ្រប់គ្រងនៅឡើយពេលនេះយើងឃើញថាអាធរដែនដីគ្រប់ដំណាក់ណាគឺគាត់មានការចូលរួមច្រើននៅក្នុងការបង្ក្រាបបទល្មើសក៏ដូចជាការជួយទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់គាត់ទោះជាយ៉ាងនេះក្តីលោកស្រីណារ៉េននៅតែអះអាងថាអ្នកលួចទន្ទ្រានដីព្រៃនិងអ្នកលួចកាប់ឈើលក់នៅតែកើតមានច្រើនដោយមិនមានការថយចុះនោះទេក្នុងនោះជនល្មើសមានទាំងអ្នកមានអំណាចនិងប្រជាពលរដ្ឋលោកថាសប្តាហ៍ព្រៃឈើនៅតំបន់មួយចំនួនត្រូវជនល្មើសលួចកាប់ហើយដីក្លាយទៅជាទីវាលនឹងបន្តចូលទៅលួចកាប់ព្រៃឈើនៅក្នុងសហគមន៍ដែលប្រជាពលរដ្ឋការពារទៀតផងរបាយការណ៍មន្ត្រីបរិស្ថានខេត្តឧត្តរមានជ័យឲ្យដឹងថាសហគមន៍ព្រៃឈើសង្រុខវ័នលាតសន្ធឹងលើផ្ទៃដីចំនួន3ស្រុករួមមានស្រុកសំរោងស្រុកចុងកាលនិងស្រុកអន្លង់វែងមានផ្ទៃដីជាង 18,000 ហិកតាក្នុងនោះព្រៃឈើប្រមាណ 6,000 ហិកតាត្រូវលិចទឹកងាប់ដើមឈើដោយសារចិនធ្វើទំនប់និងប្រឡាយទឹកឲ្យប្រជាពលរដ្ឋយកទឹកធ្វើស្រែប្រាំងលោកស្រីណារ៉េនក៏សម្គាល់ទៀតថាក្នុងខេត្តនេះមានសហគមន៍ព្រៃឈើទាំងអស់ចំនួន13កន្លែងនិងមានផ្ទៃដីរាប់ម៉ឺនហិកតាហើយសព្វថ្ងៃមន្ត្រីសហគមន៍មានការលំបាកក្នុងការការពារព្រៃឈើព្រោះពួកគាត់គ្មានអាវុធនិងគ្មានអំណាចដើម្បីទប់ស្កាត់ជនប្រព្រឹត្តបទល្មើសព្រៃឈើដែលជាទូទៅជនប្រព្រឹត្តទាំងនោះមានអាវុធហើយមានអំណាចតែងតែគំរាមកំហែងដល់ពួកគាត់ធ្វើឲ្យអ្នកការពារព្រៃឈើមានការលំបាកទើបបណ្ដាលឲ្យព្រៃឈើចេះតែហិនហោចជាបន្តបន្ទាប់ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកនាំពាក្យស្ថានទូតអាមេរិកលោក Aaron Spurges បានថ្លែងប្រាប់កាសែតភ្នំពេញប៉ុស្តិ៍កាលពីថ្ងៃទី14ខែសីហាថាអាជ្ញាធរអាមេរិក
និងបញ្ជូនបរិវត្តខ្មែរដែលរស់នៅសហរដ្ឋអាមេរិកចំនួន46នាក់ទៅកាន់ប្រទេសកម្ពុជាវិញនៅមុនដំណាច់ខែធ្នូនេះបើទោះបីជាមានការរិះគន់ពីក្រុមអង្គការក្រៅរដ្ឋាភិបាលក្តីលោក Bill Herat ទីប្រឹក្សាអង្គការក្រៅរដ្ឋាភិបាលផ្ដល់ការគាំទ្រដល់ពលរដ្ឋខ្មែរដែលត្រូវបានបញ្ជូនពីអាមេរិកទៅវិញឲ្យដឹងថាអង្គការរបស់លោកក៏បានត្រៀមខ្លួនជាស្រេចដើម្បីផ្ដល់ការគាំទ្រដល់ពលរដ្ឋកម្ពុជាទាំងនោះនៅក្នុងពេលដែលពួកគេត្រឡប់ទៅដល់កម្ពុជាដែលក្នុងនោះមានទាំងការផ្ដល់ទីស្នាក់នៅការប្រឹក្សាយោបល់ការពន្យល់ណែនាំដូចជាបញ្ហាផ្នែកពេទ្យនិងផ្លូវច្បាប់ជាដើមលោកក៏បានរិះគន់រដ្ឋាភិបាលអាមេរិកបច្ចុប្បន្នផងដែរដែលបានបញ្ជូនពលរដ្ឋខ្មែរទាំងនោះទៅកម្ពុជាវិញព្រោះពួកគេទាំងនោះបានរស់នៅធំធាត់នៅក្នុងទឹកដីសហរដ្ឋអាមេរិកមន្ត្រីនាំពាក្យអាជ្ញាធរអនុវត្តច្បាប់គយនៅអន្តោប្រវេសន៍អាមេរិកលោក Brendan Rady ប្រាប់កាសែត New York Times កាលពីពេលថ្មីៗនេះថារហូតមកដល់ខែកញ្ញាឆ្នាំ2018នេះមានពលរដ្ឋខ្មែរចំនួន56នាក់ដែលកំពុងជាប់ក្នុងមន្ទីរឃុំឃាំងរបស់អាមេរិកនិងជិត 2,000 នាក់ផ្សេងទៀតកំពុងមានឈ្មោះក្នុងបញ្ជីរបស់អាជ្ញាធរអាមេរិកដែលត្រូវបញ្ជូនត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញនាយកប្រតិបត្តិអង្គការគាំពារពលករខ្មែរគ្មានទីពឹងលោកតាន់សូនិចធ្លាប់បានប្រាប់អាស៊ីសេរីនៅក្នុងពេលកន្លងទៅថារហូតដល់ខែសីហាឆ្នាំ2018មានពលរដ្ឋខ្មែរ639នាក់ហើយត្រូវបានអាជ្ញាធរអាមេរិកបញ្ជូនដល់កម្ពុជាវិញក្នុងនោះមានបុរស623នាក់និងស្ត្រី16នាក់ពលរដ្ឋខ្មែរភាគច្រើនដែលត្រូវបញ្ជូនត្រឡប់ទៅកម្ពុជាវិញនេះពុំមានការចងចាំច្រើនពីប្រទេសកំណើតរបស់ខ្លួនទេដោយសារតែពួកគេបានរត់គេចពីរបបប្រល័យពូជសាសន៍ខ្មែរក្រហមហើយទទួលបានសិទ្ធិជាជនភៀសខ្លួនមករស់នៅសហរដ្ឋអាមេរិកអ្នកដែលត្រូវបញ្ជូនត្រឡប់ទៅវិញនេះមួយចំនួនបានទទួលសិទ្ធិរស់នៅស្របច្បាប់នៅសហរដ្ឋអាមេរិកឬ Green Card តែបានប្រព្រឹត្តបទល្មើសឧក្រិដ្ឋនិងត្រូវកាត់ទោសដោយតុលាការនៅក្នុងសហរដ្ឋអាមេរិកចូលរនានស្ដាប់ជាទីមេត្រីលោករនានទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉េដែលរៀបចំជូនដោយនាងខ្ញុំសុជីវីប្រធានីវ៉ាស៊ីនតោនចា៎ជាបន្តទៅទៀតនេះសូមអញ្ជើញលោករនានរងចាំស្ដាប់សេចក្តីរាយការណ៍ពុះស្ដាប់ផ្សេងទៀតនេះពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុះស្ដានៅបទសម្ភាសស្ដីអំពីសង្គមស៊ីវិលលើកឡើងថាស្ត្រីខ្មែរនៅតែបន្តរងគ្រោះជន់ដោផ្លូវភេទទៅរៀបការជាមួយបុរសចិនលោកត្រាន់ម៉ារិនថាអាញាធរគមនីវៀតណាមកំពុងអនុវត្តគោលដៅយុទ្ធសាស្ត្របំលែងខ្មែរកម្ពុជាក្រោមឲ្យខ្លាចទៅជាវៀតណាមទាំងស្រុងតាមរយៈការធ្វើសង្គ្រាមវប្បធម៌ហើយចងកម្មវិធីគឺជាព័ត៌មានមិនចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅនៃរាយការណ៍ពិស្ដារលោកនៅមានជាទីមេត្រីសង្គមសវលលើកឡើងថាស្ត្រីខ្មែរជាច្រើនដែលមានអាយុចន្លោះពី18ឆ្នាំដល់35ឆ្នាំបន្តចាញ់បោកមេខ្យល់ថានឹងមានអនាគតល្អទៅរៀបការជាមួយនឹងបុរសជនជាតិចិននៅប្រទេសចិនក៏ប៉ុន្តែស្ត្រីជាច្រើនបានសម្រេចវិលត្រឡប់មកស្រុកកំណើតវិញដោយមិនអាចទ្រាំទ្រនឹងការរំលោភបំពានរាល់ទម្រង់រូបភាពរួមមានការវិធ្វើបាបរូបរាងកាយផ្លូវចិត្តនិងការបង្ខំរួមភេទជាដើមតើមូលហេតុអ្វីបានជាមានការជួញដូរស្ត្រីខ្មែរឲ្យត្រៀបការជាមួយបុរសចិននៅតែបន្តកើតមានឡើងពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីរាយការណ៍ព័ត៌មាននេះ
សង្គមសិវិលជាតិនិងអន្តរជាតិលើកឡើងដូចគ្នាថាប្រការដែលស្ត្រីខ្មែរនៅតែបន្តរងគ្រោះចាញ់លបិចមេខ្សលជួញដូរផ្លូវភេទនិងសុខចិត្តរៀបការជាមួយបរិសុទ្ធចិនគឺដោយសារតែភាពក្រីក្រកម្រិតការសិក្សាទាបនិងក្តីស្រមៃថាខ្លួននឹងមានផលវិស្នាល្អមានលុយមានកាក់ជួយក្រុមគ្រួសារទីតក្រក៏ប៉ុន្តែស្ត្រីរងគ្រោះភាគច្រើនត្រឡប់មកកម្ពុជាវិញគឺគ្មានអ្វីទាំងអស់ហើយរហូតដល់ខ្លះទៀតទុកកូនចោលជាមួយក្រុមគ្រួសារខាងប្តីដោយមិនដឹងថាពេលណានឹងបានជួបកូនកូនរបស់ពួកគេតាមបន្ថែមពីនេះមានស្ត្រីខ្មែរខ្លះទៅរងគ្រោះក្នុងការជួញដូរផ្លូវភេទដោយសារតែបរិសុទ្ធចិនបានលួចនាងបន្តពីម្នាក់ទៅម្នាក់ទៀតប្រធានបណ្ដាញកម្មករធ្វើការតាមផ្ទះនៃសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធអ្នកស្រីវុនសំភ័ព្ទបានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី11ខែធ្នូថាតាមការជួបផ្ទាល់ជាមួយស្ត្រីរងគ្រោះដែលវិលត្រឡប់ពីប្រទេសចិនវិញពួកគេច្រើនមានជំងឺផ្លូវចិត្តដែលសាររងគ្រោះធ្ងន់ធ្ងរពីការវាយធ្វើបាបផ្លូវកាយផ្លូវចិត្តនិងបង្ខំរួមភេទជាច្រើនដងក្នុងមួយថ្ងៃចាំមិនតែប៉ុណ្ណោះស្ត្រីទាំងនោះត្រូវបានបរិសុទ្ធជាប្តីបង្ខាំងទុកឲ្យនៅតែក្នុងផ្ទះធ្វើការធ្ងន់ធ្វើការច្រើនម៉ោងមិនបានសម្រាកនិងមិនអាចតាក់ទងក្រុមគ្រួសារនៅស្រុកកំណើតឬកមិត្តភ័ក្តិដែលស្គាល់ទៅប្រទេសចិនដូចគ្នាពីព្រោះថាបរិសុទ្ធជាប្តីភ័យខ្លាចប្រពន្ធរត់ចោលគឺគាត់ទៅឈោមពេលអ្នកខ្លះហើយដែលនឹងស្គាល់ជោគជ័យស្ដែងអ្នកដែលទៅបំរើការឬក៏ទៅមានគ្រួសារទៅនៅស្រុកចិនពេលដែលគាត់មកស្រុកខ្មែរវិញគាត់មានបញ្ហាសតិដោយសារតែត្រូវបានទីធ្វើបាបអ្នកខ្លះយកទៅឲ្យបំរើអ្នកដែលជាបរិសុទ្ធដែលជាប្តីអញ្ចឹងគាត់តាមមានថាការជាមួយយើងតើយកយើងទៅធ្វើបាបដដែលបញ្ហាហ្នឹងនៅមានច្រើនសម្រាប់ពួកគាត់ចាអ្នកស្រីមុនសំភ័កបន្តថាអត្រាជួញដូរស្ត្រីខ្មែរទៅរៀបការនៅប្រទេសចិនគឺនៅតែមានការកើនឡើងខ្លាំងដោយសារតែភាគច្រើនមេខ្យល់របស់ប្រាស្ត្រីខ្មែរទាំងនោះគឺច្រើនជាក្រុមគ្រួសារនិងជាអ្នកចាត់ខាងដែលពួកគេស្គាល់ច្បាស់និងទុកចិត្តជាទីបំផុតសម្រាប់ខ្ញុំខ្ញុំមកឃើញថាការដែលចាញ់បោកទៅស្រុកចិនមិនកាត់បន្ថយមានការកើនឡើងខ្លាំងទៀតផងបច្ចុប្បន្នដោយសារតែពួកគាត់មួយចំនួនពិសេសអ្នកនៅស្រុកត្រែចម្ការអីគាត់ចាញ់បោកនេះខ្យល់ដល់ទៅជាសាច់ញាតិគាត់ដែលនិយាយថាពេលដែលមានគ្រួសារទៅនៅស្រុកចិនហើយយើងមិនលំបាកទេមានបាយញ៉ាំមានផ្ទះនៅត្រាប់អត់មានអីបញ្ហាអីសម្រាប់បរិរាមពួកគាត់ទេហើយអ្នកខ្លះទៀតគាត់មើលឃើញថាប្រសិនបើយើងបានប្រៃបោកទេទៅវាជួយសម្រាលការងាររបស់គាត់បានមួយចំនួនប៉ុន្តែជាពិតអត់មានចឹងទេកាសែតបាងកកពោះកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2018បានចុះផ្សាយអត្ថបទមួយមានចំណងជើងថាការជួញដូរកូនក្រមុំនៅតំបន់ទន្លេមេគង្គដោយបានរៀបរាប់ពីស្ត្រីខ្មែររងគ្រោះម្នាក់ឈ្មោះណារីដែលទើបត្រឡប់មកដល់កម្ពុជាវិញពីប្រទេសចិនហើយមានកូនប្រុសម្នាក់ទុកចោលនៅជាមួយប្តីដោយមិនអនុញ្ញាតឲ្យយកមកជាមួយនឹងម្តាយចាណារីចំណាយពេល6ឆ្នាំរស់នៅជាមួយស្វាមីជនជាតិចិនហើយនៅពេលរៀបការនោះនាងមានអាយុ17ឆ្នាំនាងបាននិយាយថាបងប្រុសបង្កើតបានលួងលោមនិងបញ្ឆោតនាងឲ្យយល់ព្រមរៀបការប្រភពដដែលឲ្យដឹងផងដែរថាបញ្ហារៀបការជាមួយបរិសុទ្ធជនជាតិចិនហើយដែលកូនក្រមុំមិនដែលស្គាល់មុខនេះគឺមានកើតឡើងច្រើននៅតំបន់ទន្លេមេគង្គ
ចាក្នុងនោះរួមមានប្រទេសកម្ពុជាវៀតណាមឡាវនិងប្រទេសភូមាហើយដែលក្នុងមួយឆ្នាំមួយឆ្នាំមានកូនក្រមុំក្មេងៗរាប់ម៉ឺននាក់សុខចិត្តទៅរៀបការជាមួយស្វាមីចិនដែលរំពឹងថានឹងមានវាសនាល្អមានលុយមានកាក់ជួយក្រុមគ្រួសារទីតួក្រនិងសងប្រាក់ចំពាក់មីក្រូហិរញ្ញវត្ថុចាប្រភពបន្តថាបរិជនម្នាក់ម្នាក់ត្រូវចំណាយប្រាក់ពីចន្លោះ 10,000 ដល់ 15,000 ដុល្លារដើម្បីទិញស្ត្រីមកធ្វើជាប្រពន្ធបញ្ហាដែលបរិជននៅប្រទេសចិនមិនអាចរកស្ត្រីចិនដូចគ្នារៀបការជាមួយបាននោះគឺដោយសារតែនយោបាយកោសាមួយកូនមួយរបស់រដ្ឋាភិបាលចិនរយៈពេល3សតវត្សកន្លងមកនេះបណ្ដាលឲ្យខ្វះស្ត្រីដោយសារតែគ្រួសារនីមួយៗចង់បានតែកូនប្រុសស្នងត្រកូលប្រភពដដែលបន្តថាស្ត្រីខ្លះដែលត្រូវបានមេខ្យល់ឆោបបោកថាអាចរកការងារធ្វើបានប្រាក់ខែច្រើនបែរជាត្រូវបានគេចាប់បង្ខំឲ្យរៀបការនិងត្រូវបានជួញដូរធ្វើជាស្រីពេស្យាផងដែរបន្ថែមពីនេះស្ត្រីរងគ្រោះទាំងនោះត្រូវបានអាជ្ញាធរចិនចាប់ដាក់ពន្ធនាគារដោយសារតែគ្មានលិខិតឆ្លងដែនអាស៊ីស្រីបានព្យាយាមតាក់ទងអនុប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនៃក្រសួងមហាផ្ទៃលោកស្រីជូប៊ុនអេងជាច្រើនដងតាមទូរស័ព្ទតែគ្មានអ្នកទទួលក៏ប៉ុន្តែលោកស្រីជូប៊ុនអេងបានប្រាប់កាសែតបាងកកពោថាពាណិជ្ជកម្មអភិវឌ្ឍន៍នេះគឺកំពុងរីករាលដាលយ៉ាងខ្លាំងហើយបញ្ហាធំបំផុតគឺលុយនេះហើយដែលជំរុញស្ត្រីខ្មែរសុខចិត្តទៅរៀបការជាមួយនឹងបរិសុទ្ធចិនលោកស្រីបញ្ជាក់ថាស្ត្រីវ័យក្មេងនិងស្រស់ស្អាតគឺមានតម្លៃខ្ពស់លោកស្រីជួនអេងបន្តថាតួលេខផ្លូវការរបស់ក្រសួងមហាផ្ទៃបង្ហាញថាស្ត្រីខ្មែរចំនួន 10,000 នាក់បានចុះឈ្មោះក្នុងបញ្ជីរៀបការជាមួយបរិសុទ្ធចិននៅបណ្ដាខេត្តក្វាងឌុងគីយូនិងខេត្តយូណាននៃប្រទេសចិនរបាយការណ៍របស់អង្គការសហប្រជាជាតិប្រឆាំងការជួញដូរមនុស្សបានដឹងថាក្នុងអំឡុងឆ្នាំ2015មានស្ត្រីខ្មែរចំនួន80នាក់ត្រូវបានជួយអន្តរាគមន៍និងដឹកត្រឡប់មកកម្ពុជាវិញក្រោយដែលស្ត្រីទាំងនោះត្រូវបានលក់និងបង្ខំរៀបការជាមួយនឹងបុរសចិនចាស់ស្ត្រីទាំងនោះគឺមានអាយុចន្លោះពី18ឆ្នាំទៅ35ឆ្នាំដែលភាគច្រើនចាញ់បោកមេខ្យល់រស់នៅក្នុងសហគមន៍របស់ពួកគេក៏ប៉ុន្តែកម្ពុជាមិនមានស្ថិតិច្បាស់លាស់ពីអត្រាស្ត្រីខ្មែរចេញទៅរៀបការជាមួយបុរសចិនក្នុងមួយឆ្នាំមួយឆ្នាំហើយត្រូវបានជួយសង្គ្រោះឲ្យវិលត្រឡប់មកកម្ពុជាវិញក្រោយដែលបានទទួលរងការធ្វើបាបនិងជួញដូរផ្លូវភេទចាំនិយាយការប្រតិបត្តិនៃអង្គការសិលការលោកស្រីធីតាខឹសមានប្រសាសន៍ប្រាប់ប្រសិទ្ធស្រីថាអាញាធររបស់ក្រុងភ្នំពេញត្រូវពង្រឹងនិងពង្រីកវិធានការតឹងរឹងបន្ថែមដើម្បីទប់ស្កាត់ការជួញដូរនិងការពារដល់ជនរងគ្រោះចាលោកស្រីបន្តថាអាញាធរត្រូវតែយកចិត្តទុកដាក់បំបត្តិឲ្យអស់នៅមេខ្យល់ដែលទៅឃោសនាបោកប្រាស់និងភូតកុហកនៅតាមភូមិឃុំបន្ថែមទៅនឹងការបង្កើតកម្មវិធីផ្តល់ព័ត៌មាននិងជួយសង្គ្រោះនៅតាមស្ថានទូតនិងកុងស៊ុលនៅក្នុងប្រទេសចិនខ្ញុំចង់ជឿជាអនុសាសន៍ថាឲ្យលោកបំបត្តិមេខ្ចលដែលជាអ្នកដើរប្រមូលមនុស្សឲ្យបានចំច្រើនបំផុតហើយមានជាមជ្ឈមណ្ឌលផ្សេងៗដើម្បីនឹងឲ្យអ្នកដែលចង់ទៅនេះអាចមកជួយជាយោបល់សុំយោបល់ដើម្បីនឹងឲ្យដឹងថាការទៅនេះមានសុវត្ថិភាពដែរឬទេព្រោះឥឡូវនេះមានចូលថាទៅមិនមែនទៅតាមយើងច្រកអន្តរជាតិទេវាទៅតាមជំនឿតាមអីចឹងទៅហើយទៅយើងអត់ទៅមានតែព័ត៌មានដើម្បីនឹងប្រមូលចំនួនមនុស្សនឹងមកទៀតថាកម្លាំងនៅបានទៅហ្នឹងហើយត្រូវមានសេរីនៅនឹងទីសម្រាប់ទទួល
ដំណឹងនេះទៅជួយដោះស្រាយបញ្ហាឲ្យគ្នាផងការឆោបបោកស្រ្តីខ្មែរទៅរៀបការនឹងជនជាតិចិនគឺធ្វើឡើងដោយមានបណ្ដាញច្បាស់លាស់ជារបាយការណ៍ស្រាវជ្រាវរបស់សមាគមសិទ្ធិមនុស្សអាត់ហុកបានរកឃើញថាក្រុមមេខ្ចលបានរៀបចំជា2ដំណាក់កាលការដំណាក់កាលទី1គឺមេខ្ចលបានចងក្រងគ្នាជាបណ្ដាញដោយមួយក្រុមនៅក្នុងប្រទេសកម្ពុជានិងមួយក្រុមទៀតនៅប្រទេសចិនក្រុមទាំងពីរនេះគឺមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធជាមួយនឹងឪពុកម្ដាយនិងជនរងគ្រោះផ្ទាល់ជាក្រុមនៅក្នុងប្រទេសកម្ពុជាមេខ្ចលមានគ្នាច្រើនដល់តាមភូមិឃុំនិងរោងចក្រកាត់ដេរដើម្បីបង្អួតពីកូនចៅឬក៏សាច់ញាតិរបស់ខ្លួនដែលមានប្តីជាជនជាតិចិនមានជីវភាពធូរធារនិងមានទ្រព្យសម្បត្តិស្ដុកស្ដម្ភដំណាក់កាលទី2គឺក្រុមមេខ្ចលទាំងនោះបានរៀបចំល្បិចបញ្ជូនស្ត្រីរងគ្រោះឆ្លងប្រទេសដោយធ្វើលិខិតឆ្លងដែនទឹកថាការនិងឯកសារអត្តសញ្ញាណប័ណ្ណហើយដែលភាគច្រើនធ្វើដោយខ្លែងបន្លំឈ្មោះអាយុនិងអាសយដ្ឋានរបស់ជនរងគ្រោះចាករណីខ្លះក៏ត្រូវទាំងនោះត្រូវជិះយន្តហោះតាមច្រកអន្តរជាតិភ្នំពេញនិងមានករណីខ្លះទៀតត្រូវបានមេខ្យល់ដែលជាជនជាតិខ្មែរចិនហើយនិងវៀតណាមនាំចេញតាមច្រកព្រំដែនបាវិតឬក៏ច្រកប្រទេសឡាវចាំនាងខ្ញុំមកស្ថានីយ៍អាស៊ីសេរីភិរដ្ឋធានី Washington បាត់សំភារលោកដេនីសដាទីមត្រីប្រធានផែនការនៃសម្ព័ន្ធខ្មែរកម្ពុជាក្រោមលោកត្រាន់ម៉ានរិនថ្លែងថាអាញាធិបតេយ្យកុម្មុយនីសវៀតណាមបច្ចុប្បន្នកំពុងអនុវត្តគោលដៅយុទ្ធសាស្ត្រដើម្បីបំលែងខ្មែរកម្ពុជាក្រោមឲ្យក្លាយទៅជាវៀតណាមទាំងស្រុងតាមរយៈការធ្វើសង្គ្រាមវប្បធម៌និងការបញ្ជ្រាបឥទ្ធិពលដោយរដ្ឋបတ်ការគោរពជំនឿសាសនារបស់ពលរដ្ឋខ្មែរក្រោមកំពុងរស់នៅកម្ពុជាក្រោមសពថ្ងៃនេះការលើកឡើងដូច្នេះគឺក្រោយពេលដែលសហព័ន្ធខ្មែរកម្ពុជាក្រោមទើបបានរៀបចំសន្និបាតប្រចាំឆ្នាំរបស់ខ្លួននៅទីក្រុងសាន់ហូសេនៃរដ្ឋកាលីហ្វ័រញ៉ាកាលពីសប្តាហ៍កន្លងទៅដែលមានអ្នកចូលរួមប្រមាណ150នាក់ក្នុងនោះក៏មានវាគ្មិនតំណាងអង្គការអន្តរជាតិមកពីស្ថាប័នផ្សេងៗនិងសមាជិកប្រសិទ្ធិអាមេរិកផងដែរបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍របស់លោកមានរិទ្ធនៃវិទ្យុអាស៊ីសេរីនិងលោកត្រាន់ម៉ានរិនប្រធានផែនការនៃសហព័ន្ធខ្មែរកម្ពុជាក្រោមជុំវិញលទ្ធផលនៃសន្និបាតនេះនិងកង្វល់ចម្បងចម្បងរបស់ប្រជាខ្មែរកម្ពុជាក្រោមដែលពួកគេកំពុងជួបប្រទះដោយសារតែការធ្វើទុកបុកម្នេញពីអាញាធិបតេយ្យកុម្មុយនីសវៀតណាមនេះពេលសប្តាហ៍នេះដូចតទៅនៅក្នុងការចូលរួមនេះតើអ្វីខ្លះជាកង្វល់ចម្បងចម្បងដែលក្រុមអ្នកចូលរួមក៏ដូចជាវាគ្មិនបានលើកយកមកពិភាក្សាជជែកដេញដោលសួរគ្នានោះបាទបាទភាពច្រើននេះគឺរឿងសិទ្ធិមនុស្សណាសិទ្ធិមនុស្សនិងសិទ្ធិសាសនាព្រោះថាឆ្នាំនេះក៏វាជាឆ្នាំដូចជា70ឆ្នាំបាទនូសេរីណាជាគួបជើងទី5ឆ្នាំនៃសេចក្តីប្រកាសនេះសិទ្ធិមនុស្សជាវិការឆ្នាំ48បាទបាទហើយនឹងសិទ្ធិខាងសាសនាបាទបញ្ហាគោរពជំនឿសាសនានេះបើខ្ញុំមិនច្រឡំទេគឺអាជ្ញាធរវៀតណាមហ្នឹងបានចូលចុះអនុសញ្ញាជាមួយអង្គការសហប្រជាជាតិនឹងខ្លាយទទួលស្គាល់នៅអង្គការសហប្រជាជាតិដែលសម្រាប់ប្រជាជាតិឬក៏ប្រជាជនដែលគ្មានអ្នកតំណាងឬហៅកាត់ថា UNPO នោះមានន័យថាមានការគោរពបានខ្ជាប់ខ្ជួនតើអាជ្ញាធរវៀតណាមមកទល់ពេលនេះបានគោរពឲ្យអនុញ្ញាតឲ្យខ្មែរក្រោមនឹងគោរពសាសនារបស់ខ្លួនបានខ្ជាប់ខ្ជួនយ៉ាងណាខ្លះដែល
បាននោមជាហេតុធ្វើឲ្យខ្មែរក្រមមានការព្រួយបារម្ភឬក៏ជាកង្វល់នោះបាទក្នុងរឿងគោរពគឺគេអត់មានរាំងស្ទះអីក្នុងរឿងគោរពនោះទេបាទណាក៏ប៉ុន្តែរូបភាពមួយដែលយើងបារម្ភគឺគេក្តោបក្តាប់នៃរចនាសម្ព័ន្ធពុទ្ធសាសនារបស់យើងបាទបើនេះពុទ្ធសាសនារបស់យើងនោះអត់មានឯករាជ្យដូចពីមុនទៀតទេគឺថានៅក្នុងក្រុមឆាត់របស់ពុទ្ធសាសនាយួនហើយពុទ្ធសាសនាយួនក៏ក្រុមឆាត់របស់បងរណសិមិត្តភូមិយួនរណសិមិត្តភូមិនោះវាជាសាខាមួយរបស់បកកុម្មុយនីបាទនេះនឹងស៊ីខ្សែហូចូលបន្តនឹងយើងនឹងចូលក្នុងបកកុម្មុយនីបាទហើយចូលក្នុងគេនឹងក្រុមការទូតតែបងគេក្រុមការក្តោបក្តាប់បងគេយើងត្រូវធ្វើតាមទិញជារបស់គេអាហ្នឹងហើយដែលជាគោលស្ម័គ្របាទសម្លេងខ្មែរកម្ពុជាក្រមហ្នឹងគឺនៅគ្រប់ទិសទីឲ្យតែមានពលរដ្ឋខ្មែរកម្ពុជាក្រមនៅលើទូទាំងពិភពលោកមិនថាសហរដ្ឋអាមេរិកឬនៅកាណាដាឬនៅប្រទេសបារាំងឬនៅអឺរ៉ុបនោះទេតែងតែចេញការតវ៉ាឬក៏ធ្វើការទាមទារជាប្រចាំដោយលោកបានមានប្រសាសន៍ក៏ប៉ុន្តែមកទល់ពេលនេះតើការទាមទារហ្នឹងបានសម្រេចជាដុំកពួនប្រពន្ធមិនបានហើយដោយថាជាគួរឲ្យកត់សម្គាល់ខុសប្លែកពីឆ្នាំកន្លងទៅនោះបាទវាពិបាកថាដែរណាពីព្រោះយើងទាមទារសិទ្ធិបាទទាមទារសិទ្ធិថាសិទ្ធិនឹងជួនកាលទៅមើលទៅវារូបភាពនោះអត់ឃើញទេបាទណាសិទ្ធិនឹងមានប្រកបតែពិសេសនោះសពថ្ងៃនឹងគេថាយួននឹងរដ្ឋាភិបាលវៀតណាមនឹងគេយកចិត្តទុកដាក់ដល់រឿងខ្មែរក្រមយើងគួរសមណាតាំងពីឲ្យការទុបពេតតាំងពីស្អីចឹងក៏ប៉ុន្តែរបៀបមួយដែលគេធ្វើមកឲ្យយើងភ្លេចខ្លួនហ្នឹងគឺគេចង់បង្ខ្លាយយើងឲ្យទៅជាជនជាតិយួនគេចង់បង្ខ្លាយវប្បធម៌យើងគេចង់លុបបំបាត់វប្បធម៌យើងម្ដងតិចអាហ្នឹងហើយដែលជាបរំបើចំពោះខាងទួទៅគេធ្វើរបៀបដូចជាគេយកចិត្តទុកដាក់ដល់យើងគេជួយយើងក៏ប៉ុន្តែរបៀបបងគេមួយទៀតគឺថាគេដើរអាផ្លូវមួយផ្សេងមួយទៀតណាបាទការតស៊ូរបស់ខ្មែរកម្ពុជាក្រមហ្នឹងយើងឃើញថាកើតមានជាច្រើនទស្សវត្សមកហើយគឺតាំងពីសម័យអាណានិគមឬក៏អាណាព្យាបាលបារាំងនៅកម្ពុជាតើការចាត់ចែងផុតរលត់នៃអាណានិគមឬអាណាព្យាបាលបារាំងនៅកម្ពុជាមកម្លេះហើយការតស៊ូនេះភាគច្រើនគឺក្នុងចំណោមអ្នកនយោបាយខ្មែរសំខាន់នៅកម្ពុជាសពថ្ងៃនេះឯងក៏មានប្រភពចេញពីមានប្រភពឬដើមកំណត់ចេញពីខ្មែរកម្ពុជាក្រមដែរទន្ទឹមនឹងគោលដៅសំខាន់មួយបំផុតរបស់ខ្មែរកម្ពុជាក្រមគឺការតស៊ូដើម្បីទាមទារយកនៅសិទ្ធិស្វ័យសម្រេចរបស់ខ្លួនបាទខ្ញុំចង់ឲ្យលោកមនរិនជួយជម្រាបជូនថាតើការតស៊ូនេះយ៉ាងម៉េចហើយតើអាចមានសង្ឃឹមប៉ុណ្ណាដែរថាខ្មែរកម្ពុជាក្រមនឹងមាននៅថ្ងៃអនាគតនឹងមានសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងជាជាងការគ្រប់គ្រងការរដ្ឋបិទពីអាញាធរវៀតណាមនោះបាទបាទអរគុណបានលើកចំណុចនេះឡើងព្រោះនៅថ្ងៃដូចជាថ្ងៃ13ខែ9ឆ្នាំ2007អង្គការសហប្រជាជាតិនេះគេមានជាងសេចក្តីប្រកាសជាសកលមួយអំពីសិទ្ធិរបស់ជនជាតិដើមបាទហើយរដ្ឋាភិបាលវៀតណាមនេះគេបានទទួលស្គាល់បាទថាសេចក្តីប្រកាសនោះជាត្រឹមត្រូវក្នុងសេចក្តីប្រកាសនោះគឺមាត្រាទី3គេបានចែងថាជនជាតិដើមមានសិទ្ធិសម្រេចពាក្យស្លាខ្លួនដោយខ្លួនឯងបាទហើយដូចហើយគេថាក្នុងសេចក្តីប្រកាសនោះដូចជាមាន36មាត្រាហើយក៏យើងចូលសកថ្ងៃនេះកំពុងទាមទារឲ្យយួនគ្រប់ទៅតាមអ្វីដែលរដ្ឋាភិបាលវៀតណាមនោះទទួលស្គាល់បាទមានលើសពីហ្នឹងទេយើងប៉ណ្ណឹងហើយដូចហើយក្នុងសិកាទទួលស្គាល់របស់រដ្ឋាភិបាលវៀតណាមនោះគ្មានមេត្រាទី3ខ្ញុំនិយាយមិនអញ្ចឹងគឺចាស់ជនជាតិដើមមានសិទ្ធិសម្រាប់ជាស្រាខ្លួនដោយខ្លួនឯងក៏ប៉ុន្តែបញ្ហាគឺតោងថារដ្ឋាភិបាលវៀតណាមគេអត់ទទួលស្គាល់បាទរត់ដល់សក្តៃហ្នឹងបាទពេលឡើងទៅអង្គការសហប្រជាជាតិគេមានឆប់ចោតរដ្ឋាភិបាលវៀតណាមចាប់ទី1គេថាខ្មែរក្រមគេហៅគេថាគេខ្មែរក្រមតើអ្នកហៅគេស្អីបាទព្រោះនៅវៀតណាមគេអត់ឲ្យយើងហៅគឺខ្មែរក្រមគេហៅថាយ៉ាងម៉េចវិញទៅគេហៅខ្មែរណាំបូបាទហៅនឹងខុសហើយបាទខុសភាសាយួនខុសអញ្ចឹងមានឱកាសខ្ញុំនឹងបកស្រាយរឿងថាមិនបិទបិទខុសណាបាទក៏ប៉ុន្តែនេះខ្ញុំនិយាយចឹងថាគេខ្លាចអាពាក្យខ្មែរក្រមណា
បាទពោះអាពាកខ្មែរក្រមគណិតយួននេះគេយល់ថាតាពាកខ្មែរក្រមមួយម៉ាត់វាតែកទិនចូលរឿងនយោបាយបាទតែចុះគេមិនចង់ឲ្យខ្មែរក្រមហៅខ្មែរក្រមទេតែហៅខ្មែរក្រមគេហៅសួរថាអីដែរហៅខ្មែរក្រមយល់ពីអញ្ចឹងណាហើយច្រោះហើយគេថារដ្ឋាភិបាលវៀតណាមនឹងវាមានសង្គ្រាមរំរាយយូរយារមកហើយគេអត់មានឱកាសស្អាវជាវថាអ្នកណាជាជនជាតិដើមអ្នកណាជាមិនមែនជាជនជាតិដើមដល់ចឹងទៅគេមិនតន់ឆ្លើយបានទេចាំគេទៅវិញអូអ្នកស្អាវជាវអ្នកប្រវត្តិសាស្ត្រហ្នឹងបញ្ជាក់ជនជាតិណាជាជនជាតិដើមហើយតែចុះបញ្ហាសព្វថ្ងៃគឺយួននឹងរដ្ឋាភិបាលវៀតណាមមិនតន់ទទួលស្គាល់ខ្មែរក្រមជាជនជាតិដើមអាហ្នឹងហើយជាបញ្ហាដែលយើងកំពុងតវ៉ាសព្វថ្ងៃហ្នឹងបាទជំរុញអន្តរជាតិឲ្យសង្កត់វៀតណាមឲ្យឆ្លើយឲ្យចេះស្លាប់បាទជំនិតដើមវាក៏អត់បាទគេដកតនេះគេរីងក្បួនហ្នឹងពីដើមហ្នឹងបាទអរគុណលោកមនរិនគួរចាប់អារម្មណ៍ណាស់បញ្ហារបស់ការតស៊ូដ៏ស្វិតស្វាញមិនចេះចប់មិនចេះហើយមិនចេះផ្លាស់ប្ដូររបស់ខ្មែរកម្ពុជាក្រោមនេះបាទមានការលះបង់ខ្ពស់ណាស់សម្រាប់ប្រវត្តិសាស្ត្រកម្ពុជាទាំងមូលផងដែរបាទខ្ញុំក៏ចង់ដឹងដែរថាតើក្រៅពីសមិទ្ធផលដែលសម្រាប់បានដែលលោកបានមានប្រសាសន៍ជាហោហែមកហើយនេះតើមានសមិទ្ធផលណាខ្លះដែលមិនទាន់បានសម្រេចបាននៅក្នុងឆ្នាំ2018នេះហើយគ្រងដាក់ចេញនៅឆ្នាំ2019ខាងមុខទៀតនោះបាទបាទរឿងដែលយើងកង្វល់ធំនឹងគឺរឿងនៅកម្ពុជាក៏បាទរឿងកម្ពុជាក៏នឹងដែលខ្ញុំបានជម្រាបបាញ់ចឹងគឺរដ្ឋាភិបាលវៀតណាមគឺកម្រិតបងយួននឹងគេមានផែនការរំលាយពូជសាសន៍ខ្មែរអញ្ចឹងទាំងអស់ហ្នឹងសហព័ន្ធនឹងជួយមិនបានបានច្រើនទេព្រោះរឿងហ្នឹងរឿងប្រជាពលរដ្ឋយើងនៅខាងក្នុងកាធានធ្វើឬក៏អត់បាទមិនមែនយើងទេមិនមែនអ្នកនៅក្រៅទេហើយច្រោះហើយរឿងយើងនឹងយើងខំប្រឹងដែលយើងធ្វើមិនតាន់បានដិតដល់ចលនាខាងក្នុងនោះវាមិនតាន់បានដិតដល់ហើយច្រោះសំដល់នឹងយើងនឹងធ្វើឲ្យបានដិតដល់ក្នុងរឿងនឹងឲ្យបងប្អូនយើងខ្មែរជនជាតិយើងឲ្យយល់អំពីគោលដៅទិសដៅជាយុទ្ធសាស្ត្របងវៀតណាមនឹងគេខំប្រឹងបង្ខ្លាយយើងដូចជាជនជាតិចាមនៅយួនខាងត្បូងយួនខាងយួនកណ្ដាលសត្វថៃនោះមួយចំនួនច្រើនគឺជនជាតិចាមនេះប៉ិនអត់ដឹងខ្លួនតែខ្លួនឯងជាចាមបាទក្នុងនាមលោកជាអ្នកដឹកនាំមរុនៅក្នុងសហព័ន្ធខ្មែរកម្ពុជាក្រោមហ្នឹងតើលោកអាចវាតម្លៃបានយ៉ាងដូចម្ដេចដែរចំពោះការយល់ដឹងក្នុងចំណោមស្ទាត់ខ្មែរកម្ពុជាក្រោមនៅវៀតណាមនេះសប្ដាហ៍នេះតើពួកគាត់មានការយល់ដឹងជ្រុលជ្រាបពីការតស៊ូពីទុក្ខលំបាកពីប្រវត្តិខ្មែរក្រោមប៉ុណ្ណាហើយហើយពួកគាត់មានការបដិញ្ញាចិត្តខ្លាំងក្លាប៉ុណ្ណាដែរបាទភាគច្រើនហ្នឹងយល់ដឹងភាគច្រើនហ្នឹងគឺថាភាគច្រើនហ្នឹងយល់ដឹងចឹងមកហើយការសប្ដាហ៍នោះក៏បងប្អូនខ្ញុំយើងនោះក៏ហ្នឹងគឺថាគាត់គិតថាគាត់មិនអាចធ្វើអីបានទេប៉ុន្តែពិតគឺអាចធ្វើបានច្រើនណាស់បាទនេះមានឱកាសខ្ញុំណាស់ថាគាត់ធ្វើបានស្អីគាត់ធ្វើបានច្រើនណាស់ពីព្រោះឥឡូវសង្គ្រាមដូចជាខ្ញុំថាសង្គ្រាមទៅចោលណាសង្គ្រាមវប្បធម៌បាទគេចុះប្របាត់វប្បធម៌យើងណាបាទយើងក៏យកវប្បធម៌យើងទប់គេវិញបាទអានឹងបាទអរគុណលោកមនរិនយើងងាកមកសន្និបាតនេះដដែលខ្ញុំបានទទួលដំណឹងថាបានដាក់ចេញជាផែនការសកម្មភាពនិងយុទ្ធសាស្ត្រផ្សេងៗលោកអាចជំរាបបានខ្លះខ្លះសំខាន់សំខាន់ត្រង់ចំណុចណាដែលអាចជំរាបបានបាទទី1រឿងកិច្ចការអន្តរជាតិកិច្ចការអន្តរជាតិគឺសពថៃនឹងដឹកនាំខាងដោយលោកអនុប្រធានម៉ៅមូនីជាអនុប្រធានទទួលបន្ទុកខាងកិច្ចការអន្តរជាតិនឹងហើយជាមួយអ្នកស្រីទៀងសុធីជាប្រធានយុវជនដឹកនាំក្រុមយុវជនយើងមួយចំនួនច្រើនដែលចូលទៅតែងទៅចូលទៅចលនានៅលើឆាកអន្តរជាតិហើយយើងនឹងបន្តធ្វើហ្នឹងណាតាំងពី PFII តាំងពី Human Rights Council តាំងពី MRIP អីចឹងណាហើយចាំដល់ហ្នឹងគឺថានៅថ្ងៃទីខែ1យើងនឹងធ្វើ UPR បាទហ្នឹង UPR ណាហើយ you know visual period review អញ្ចឹងហើយខែ3នឹងប្រជុំខាងសិទ្ធិសិទ្ធិធនយោបាយបាទដែលបន្តវ៉ៅនេះបាទជារួមមកតើអង្គសន្និបាតបានដាក់ចេញជាអនុសាសន៍សំខាន់សំខាន់អ្វីខ្លះដល់ការអនុវត្តរបស់សភាសហព័ន្ធនៅឆ្នាំ2019ខាងមុខនេះបាទបាទ2019ខ្ញុំនិយាយមកនេះគឺយើងបន្តកិច្ចការអន្តរជាតិចូលដល់លើឆាកអន្តរជាតិទី1ទី2ទៀតយើងនឹងខំប្រឹងផ្សព្វផ្សាយឲ្យបានច្រើនទៀតទៅចូលទៅខាងក្នុងបាទបាទលោកនាងទៅបានស្ដាប់បទសម្ភាសន៍រវាងលោកមានរិទ្ធនៃវិទ្យុអាស៊ីសេរី
ជាមួយលោកត្រានម៉ានរិនប្រធានផែនការនៃសម្ព័ន្ធខ្មែរកម្ពុជាក្រោមជុំវិញលទ្ធផលនៃសន្និបាតនេះនិងកង្វល់ច្បងច្បងរបស់ប្រជាខ្មែរកម្ពុជាក្រោមចាសជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានបន្តដំណាងរាជគណៈបកសង្គ្រោះជាតិនៅតែប្រកាន់ជំហរថាការដកហូតសិទ្ធិធ្វើនយោបាយពីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដោយរបបលោកហ៊ុនសែននោះគឺជារឿងមិនត្រឹមត្រូវតាំងពីដំបូងមកម្ល៉េះដូច្នេះមន្ត្រីបកប្រឆាំងមិនត្រូវរំភើបនឹងការធ្វើវិសោធនកម្មច្បាប់នោះទេប៉ុន្តែត្រូវពង្រឹងជំហរសាមគ្គីភាពក្នុងជួរបកកុំឲ្យក្បត់ឆន្ទៈរាជជាម្ចាស់ឆ្នោតទ្រង់រណរិទ្ធបានសម្រាប់ពេទ្យដើម្បីព្យាបាលរបួសអស់រយៈពេលជាង6ខែមកហើយក្រោយពីរបួសធ្ងន់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍នៅក្នុងខេត្តព្រះសីហនុអាជ្ញាធររបបក្រុងភ្នំពេញបានប្រញាប់ប្រញាល់អះអាងថាគ្រោះថ្នាក់នោះមិនមែនជាការប៉ុនប៉ងធ្វើអត្តឃាតទេប៉ុន្តែសំណុំរឿងនេះក៏នៅមិនទាន់បានបញ្ចប់ការស៊ើបអង្កេតនៅឡើយដែរសមាគមការពារសិទ្ធិមនុស្សអាត6បានសម្រេចដល់មេធាវីការពារក្តីឲ្យសកម្មជនសិទ្ធិការងារលោករដ្ឋរមនីតាមការស្នើសុំរបស់ក្រុមគ្រួសារលោកមេធាវីអះអាងថានឹងចូលជួបលោករដ្ឋមន្ត្រីនៅក្នុងពេលឆាប់ៗនេះដើម្បីទទួលបានសិទ្ធិការពាររឿងនេះពេញលេញគណៈគ្រួសាររបស់លោកនឹងទាញកោសកម្មជនដីធ្លីនិងសហគមន៍មួយចំនួនដើម្បីតស៊ូមតិឲ្យមានការដោះលែងរូបលោកលោកនៃកញ្ញាអ្នកស្រីទីមន្ត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លាន